ជំរាបសួរពុកម៉ែបងប្អូនទាំងគ្នាថ្ងៃនេះខ្ញុំមានស្តុកថ្មីពីរគ្រឿងសិតតែជាប្រភេទមេឡានស្អាតស្អាតណាបងប្អូនទាំងគ្នាឆ្នាំខ្ពស់ខ្ពស់ចាសម្រាប់ពណ៌ប្រាក់នេះឆ្នាំ04កៅអី3ជួរចាហើយពណ៌សនេះបានខាងក្នុងលឿងទៀតបងប្អូនទាំងគ្នាចាសម្រាប់បងប្អូននេះគាត់ចង់បានឡានស្អាតស្អាតអាចអញ្ជើញមកមើលបានតោះឥឡូវយើងមកមើលពណ៌សមុនចាសម្រាប់ពណ៌សនេះបងប្អូនទាំងគ្នាស្អាតថ្មីមែនតែនបងប្អូនអើយបានទាំងស្លាកលេខខ្ពស់ទៀតណាបងបងហើយបើផែនឡានធានាជូនចាធានាថាជាប្រភេទឡានអត់មានប្រវត្តិបុកអត់កាត់តអត់ស្ងោរដូរពណ៌អត់ប៉ះឲ្យបងប្អូនចាបើទឹកថ្នាំរបស់វាវិញណាបាញ់តាកាងមុខខាងក្រោយជួសដបូលម៉ាស៊ីនមិនបន្តិចក្រៅពីហ្នឹងនៅសំណុំដើមទាំងអស់តែម្ដងខ្ចៅខ្ចង់ក្លុកក្លៀតគឺនៅសំណុំឲ្យលេងតុបតែងឲ្យឡើងមកអែមតែម្ដងចាថ្ពាល់អីនៅស៊ីនសបកថ្មី4គ្រាប់យ៉ាន់ limited យ៉ាន់អីឡើងចាំងភ្លឺចិញ្ចាចតែម្ដងបងប្អូនអើយចាហើយការតុបតែងរបស់គេឃើញហើយចាជាមួយនឹងតទឹកចាបូឌាកញ្ចក់ដៃទ្វារចាបូឌាទ្វារចាហើយស្កុតតគីអីនៅសំណុំទាំងអស់តែម្ដងបងប្អូនអូយនៅសំណុំស៊ីនស្អាតធានាផែនឡានឲ្យបងបងដោយសារតែទឹកថ្នាំរបស់វាស៊ីន80ទៅ90%អីហ្នឹងអញ្ចឹងមិនបាច់ភ័យតឡានបុកឡានប៉ះអីទេបើសាច់ដៃធានាអត់ពុកអត់ច្រែកខ្ចៅខ្ចង់ក្លុកក្លៀតបានមកឆ្ងាញ់តែម្ដងបងប្អូនចាផ្នែកខាងក្រោយអីមកអែមចាតគីអីនៅសំណុំស៊ីនទាំងអស់តែម្ដងណាតែឥឡូវយើងមកមើលផ្នែកខាងក្នុងចាបើកមកគឺតលីស្រឡះ Highlander ឥឡូវពេញនិយមមែនតើបងប្អូនចាបានឆ្នាំខ្ពស់ម៉ាស៊ីន4ពណ៌សចេះទៀតអូអែមកបងបងសំខាន់មួយទៀតគឺបានឡានស្អាតនេះមើលផែនឡានគេបងបងចាតគីអីនៅសំណុំស៊ីនទាំងអស់តែម្ដងចាខ្ចៅខ្ចង់ក្លុកក្លៀតនេះខ្ចៅចាប់ទ្វារទី5ណាបងប្អូនចានៅសំណុំទាំងអស់អត់មានធ្លាប់ប៉ះសោអីសំបីតែបន្តិចទេចាមកអែមហ្មងធានាឲ្យថាអត់ខកចិត្តទេម៉ួយមើលសាច់ដៃយកខ្ចីញ៉ាញ់ជក់ចិត្តតែម្ដងបងបងហ្នឹងសិតចំណុចពិសេសពិសេសគេហ្នឹងបងប្អូនទាំងគ្នាចាហើយសម្រាប់ផ្នែកបាតរបស់វាបើកមកអែមនេះអត់មានបុកអត់មានប៉ះឲ្យឆ្នាំ05មួយគ្រឿងនេះខ្ចៅខ្យងអីអានេះនៅ7ពណ៌ឡើយទេបងបងចាកាវអាចកបីអីគឺនៅសំណុំទាំងអស់តែម្ដងអត់មានរបអីមិនតិចទេអាចមកមើលជាក់ស្ដែងបានបើថាផ្នែកជើងក្រោមវិញណាបងមើលអាកន្លែងអាសាក់ស៊ីចុងសាក់ស៊ីមួយមួយឯនៅអែមមកខ្ចៅខ្យងក្លុកលៀតអីអត់មានច្រេះអីមិនតិចទេបងបងហើយបើថាសាក់តេះអីបានមកស្រឡាញ់ហឹបណែនចាស់តែម្ដងចាអញ្ចឹងសម្រាប់បងបងនេះគាត់ចង់បាន Highlander អាចមកមើលមួយគ្រឿងនេះបានធានាឲ្យអត់ខុសផែនឡាននេះចាខ្ចៅខ្ចង់ក្លុកក្លៀតនេះកន្លែងបើកកម្របម៉ាស៊ីនមកអីមើលបានមកស្រឡាញ់អែមស្អាតស្អាតហ៎បងបងនេះបងបងសូមឲ្យកូនកញ្ចក់របស់វានៅមួយជុំតែម្ដងនៅស៊ីនមួយជុំតែម្ដងបងបងទាំងគ្នាចាបើថាផ្នែកខាងក្នុងបើកមកគឺបានខាងក្នុងលឿងហើយមើលអេតាឡានណាបងបងខ្ចៅខ្ចង់ក្លុកក្លៀតអីខ្ចៅថ្ពាល់ទាំងសងខាងអីអែមនៅសំណុំទាំងអស់តែម្ដងចាហើយចូលខាងក្នុងរបស់វាក៏មាន free មកជាមួយនឹងកាមេរ៉ាតាប្លូចាជាមួយនឹងឡើង Android កាមេរ៉ាក្រោយរួចជាស្រេចអីហើយហើយសម្រាប់សាច់ពុករបស់វាវិញបានកម្មញ៉ៃកម្មញ៉ៃស៊ីនតែម្ដងបងប្អូនទាំងគ្នាប៉ុន្តែកុំមើលផែនឡានណាទាំងថ្មីខ្ចីលះនេះមើលចិញ្ចាំងដៃទ្វារទាំង4ទ្វារបងបងអត់មានឆ្កោតអត់មានអីទេណានៅស្អាតភ្លឹងតែម្ដងចានេះពូកម្មញ៉ៃស៊ីនពីគេណាមកហ្មងបងបងចានេះមើលខ្ចៅចង់ក្លុកក្លៀតអីធានាឲ្យមកអែមស្អាតខ្ចីលះតែម្ដងបងប្អូនអាចមកមើលជាក់ស្ដែងបានហើយសម្រាប់កៅអីរបស់វាវិញក៏បានកៅអីចុចដែរណាបងប្អូននេះ Highlander វាកម្រមានដែរកៅអីចុចមានមួយមួយអីដែរទេសម្រាប់ឡានមួយគ្រឿងនេះទាំងក្នុងទាំងក្រៅគឺថ្មីមែនតែនតែម្ដងបងប្អូនទាំងគ្នាចាអត់មានត្រង់ណាចាស់អីទេបើថាចាស់អាចចាស់តម្លៃបន្តិចអីអញ្ចឹងណាប៉ុន្តែគ្រាន់តែយើងទិញកុំឲ្យខុសឡានខុសលុយតិចតួចអាចសេរីបានទេតែឥឡូវយើងទៅមើលផែនឡានផ្នែកខាងមុខជាមួយនឹងខ្ញុំទាំងអស់គ្នាOK បងប្អូនទាំងគ្នាចូលមកដល់ផ្នែកខាងមុខហើយប្លុកម៉ាស៊ីនបើកមកគឺសំណុំទាំងអស់តែម្ដងនេះបងបងមើលកន្លែងរងសប៉ាប់នៅខាងលើនេះណាដឹងថាម៉ាស៊ីននៅសំណុំហើយចាមិនបាច់ចាំភ័យឡានបុកឡានប៉ះទេមើលថ្នាំផ្នែកខាងមុខដឹងហើយចាលេខអីនៅរបស់វាទាំងអស់តែម្ដងចាថ្ពាល់ទាំងសងខាងខ្ចៅក្បាលបូមអីនៅសំណុំអែមតែម្ដងចាហើយកន្លែងខ្ចៅចាប់ថ្ពាល់អីនេះបងបងគឺនៅស្នំពីរោងចក្រមកតែម្ដងចាហើយបើថាថ្នាំវិញគឺធានាឲ្យនៅសំណុំស៊ីនតែម្ដងហើយកន្លែងនេះបងបងទាំងអស់គ្នាឃើញទឹកម្សាអត់អាកន្លែងចុងចុងថ្នាំទាំងសងខាងអីគឺនៅសំណុំធានាថាជាប្រភេទឡានអត់មានប្រវត្តិបុកប៉ះអីទេចាម៉ាស៊ីនបោកដីអីគឺអែមសំណុំតែម្ដងបងប្អូនទាំងអស់គ្នាហើយបើថាខ្ចៅខ្យងសាច់ម៉ាស៊ីនណានេះមើលសាច់ដៃចេះលះតែម្ដងបងប្អូនទាំងអស់គ្នាអូយស្អាតណាស់នេះមើលអាឡែងតយោនេះអីក៏ដឹងដែរបងប្អូនទាំងអស់គ្នាមើលមកលះថ្មីស្អាតហើយបងប្អូនទាំងអស់គ្នាអាចមកមើលជាក់ស្ដែងកាន់តែច្បាស់កាន់តែងាយស្រួលទៀតបងប្អូនទាំងអស់គ្នាចាហើយបើសម្រាប់ពណ៌ទឹកប្រាក់នេះឆ្នាំ04កៅអី3ជួរបើកដបូលអានេះស្លាកលេខ AC បងបងផែនឡានធានាឲ្យមកអែមមកបងប្អូនអើយចាហើយសម្រាប់ពណ៌ទឹកប្រាក់នេះគេលេងគុជហើយទៀតណាអែមណាបងបងបើនិយាយពីប្លុកម៉ាស៊ីនក៏មិនធម្មតាដែរមកទៅមើលជាមួយនឹងខ្ញុំទាំងអស់គ្នាOK បងបងចាម៉ាស៊ីនយកមកមួយមួយបងបងនេះបើកមកឆ្វាចតែម្ដងបងបងឡាននៅខាងឃ្លាំងចការព្រីងបងប្អូនធានាថាជាប្រភេទឡានអត់មានប្រវត្តិបុកកាត់តស្ងោដូរពណ៌អីទេចាបើម៉ាស៊ីនវិញតតែអែមអែមចែបងបងចានេះមើលធ្នឹមអីក៏ដឹងដែរថ្មីស៊ីនហើយនៅសំណុំទៀតហើយបើថាថ្ពាល់ទាំងសងខាងដូចគ្នានេះមើល លេខទូអីនៅទាំងអស់តែម្ដងចុងធ្នឹមទាំងសងខាងទឹកម្សាអីនៅទាំងអស់តែម្ដងបងប្អូនចាខ្ចៅបាក្បាលបូមអីគឺនៅស្អាតស្អាតណាហើយបើថាម៉ាស៊ីនសាច់ដែកអីនេះថ្មីស្អាតលះមែនតើអានេះសំណុំទៅទិញដល់ផ្ទះតែម្ដងបងប្អូនទាំងគ្នាអូយអែមស្អាតណាស់ធានាឲ្យអាចមកសាក់មកតេស្តជាក់ស្ដែងបានចាសម្រាប់ពណ៌ទឹកប្រាក់នេះបើនិយាយពីផែនឡានណាទឹកថ្នាំស៊ីន90ចង់ស៊ីនមួយជុំហើយបងបងយកមកជួសបន្តិចទេហើយនឹងបាញ់កាងអីទេចាស្អាតណាស់បងបងពិសេសត្រង់ថាបានកៅអី3ជួរយើងជិះគ្នាច្រើនសមាជិកច្រើនអីគឺត្រូវម៉ាច់តែម្ដងហើយបានបើកដបូលទៀតអត់សូវមាននេះមានមួយមួយទេបងបងចាទឹកប្រាក់មែនទឹកថ្នាំលះហ่าបងបងចាហើយបើថាការតបតែងអីគឺមកឆ្ងាញ់ឲ្យតែម្ដងចាតទឹកដៃទ្វារចាត្រឡោកកញ្ចក់ចាជាមួយនឹងឈ្នាន់អីម៉ាអែមមកចាប់សັບគ្រប់តែម្ដងចាហើយបងបងនេះមើលស្កុតតគីអីសំណុំស៊ីនរបស់គេទាំងអស់តែម្ដងទាំងសងខាងណាបងបងទាំងគ្នាចាសបកកង់មកប្រើបានមកស្រឡាញ់យ៉ាន់អត់ limited ទេយ៉ាន់គេលេងឲ្យឡើងមកអែមហើយមើលទៅជាក់ស្ដែងបងបងស្រឡាញ់អាចមកមើលជាក់ស្ដែងបានចាចង់លេងបន្ថែមទៀតអីក៏បានដែរតោះឥឡូវយើងមកមើលផ្នែកខាងក្រោយចាអូអានេះទ្វារគេបើកមករៀងធូរលហុយហ្មងបងបងទាំងគ្នាចានេះតគៀមកអែមភ្លីនៅស៊ីនទាំងអស់តែម្ដងខ្ចៅចាប់ទ្វារទី5ដូចគ្នាបងបងមើលជាក់ស្ដែងបានខ្ញុំបង្ហាញជូនបងប្អូនទាំងគ្នាតែម្ដងមិនថាខ្ចៅចងក្លុកក្លៀតអីទេចានេះកៅអី3ជួរកៅអី3ជួរយើងចង់រុញវិញបើសិនជាដាក់អីវ៉ាន់បានច្រើនរុញវិញតាមនឹងបងបងចាឥឡូវខ្ញុំបើកបាតឲ្យបងប្អូនទាំងគ្នាមើលឆ្នាំពោះពោះឥឡូវអត់សូវមានទេមកទិញបានមួយមួយដែរបងផែនឡានមេឡានមេឡានអញ្ចេះនេះស្អាតណាសាច់ដែកធានាឲ្យអត់ពុកអត់ច្រេះអីទេកង់សកួរផ្នែកខាងក្រោមអីគឺម៉ាអែមមកប្រើបានអាចមើលជាក់ស្ដែងបានសាច់ដែកធានាឲ្យចានិយាយទៅបងប្អូនទាំងគ្នានៅខាងឃ្លាំងរបស់យើងធានាគឺធានាឲ្យធានាដោយទំនុកចិត្តអត់ធានាតែមាត់ទេបងប្អូនទាំងគ្នាចាហើយបើថាផ្នែកបាតជើងក្រោមអីសាច់ដែកឡានមកគ្រឿងនេះបងបងខ្ចៅខ្យងអីម៉ាអែមខ្ចីញ៉ាញ់ចាហើយហាអាចសាក់តេះអីបានមកស្រឡាញ់ណាបងបងធានាជូនតែជាប្រភេទឡានអត់មានប្រវត្តិបុកបើថាខ្ចៅខ្យងក្លុកក្លៀតវិញណាតោះទៅមើលជាមួយនេះខ្ញុំទាំងអស់គ្នាមើលចាហេបើកមកបងប្អូនចាស្អាតនេះមកខាងក្នុងមកខាងក្រៅមកលះជូនបងប្អូនទាំងគ្នាតែម្ដងចាបើថាខ្ចៅខ្យងក្លុកក្លៀតដូចខ្ញុំនិយាយចឹងមិនថាផ្នែកមុខផ្នែកខាងក្រោយផ្នែកទ្វារថ្ពាល់ទាំងសងខាងសាច់ដែកអីគឺឲ្យមកឆ្ងាញ់នេះមើលសាច់ដែកទាំង4ទ្វារអីខ្ចៅខ្យងគេស្អាតណាបងប្អូនថ្មីហើយនេះបានបើកដបូលអានេះពិសេសលើសគេលើសឯងចាដៃចកោតមានស្រោមចកោតចាពូកស្បែកឲ្យហើយឡើង Android កាមេរ៉ាក្រោយបើកដបូលមកឆ្ងាញ់ពេញចិត្តតែម្ដងបងប្អូនដែលគាត់មានសមាជិកតិចឬច្រើនណាជិះបានមកអែមដូចគ្នាតែម្ដងបងប្អូនទាំងគ្នាសំខាន់ណាកៅអីពូកស្បែកខាងក្នុងទាំងមុខទាំងក្រោយគឺនៅថ្មីស្អាតស្មើសាច់តែម្ដងចាអញ្ចឹងមិនថាបងប្អូនចាប់អារម្មណ៍រថយន្តមួយគ្រឿងណានៅខាងឃ្លាំងរបស់យើងទេចាមិនថាពីរគ្រឿងនេះឬក៏ឡានផ្សេងណាទៀតនៅខាងឃ្លាំងចការព្រីងរបស់យើងបងប្អូនទាំងគ្នាសូមតាក់ទងមកតាមលេខទូរស័ព្ទនៅខាងលើឬក៏ inbox ចូលក្នុង page ផ្លូវការរបស់យើងក៏បានដែរចាឬក៏តាក់ទងតាម Telegram នាងខ្ញុំផ្ទាល់មកនាងខ្ញុំនឹងផ្ញើព័ត៌មានលម្អិតជូនបងប្អូនទាំងគ្នាតែម្ដងចាហើយនៅខាងឃ្លាំងរបស់យើងក៏មានសេវាកម្មបង់រំលោះ25ខេត្តក្រុងផងដែរណាអរគុណបងប្អូនទាំងគ្នាសម្រាប់ទស្សនាវីដេអូមួយនេះចាំជួបគ្នានៅវីដេអូបន្តទៀតជម្រាបលា bye bye.